កាស Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសូមអញ្ជើញរកជាវឬពីគ្រោះជំងឺនៅអសបបរានសញ្ញាខ្លាឃ្មុំផ្ទះលេខ134ផ្លូវលេខ130គុតខាងកាត់ផ្សារធំថ្មីទូរស័ព្ទលេខ067 9គុត0909អសបបរានសញ្ញាកូនភ្លោះលោកអ្នករៀបការយូរឆ្នាំហើយគ្មានបុត្រធីតាសូមប្រាប់អសបបរានសញ្ញាកូនភ្លោះអាសយដ្ឋានទល់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញទូរស័ព្ទលេខ012 29 89 26វិជ្ជសាស្ត្របុរាណអង្គរវិជ្ជសាស្ត្របុរាណអង្គរមានទទួលព្យាបាលជំងឺគ្រប់ប្រភេទដោយឱសថបុរាណជាជម្រើសរបស់អ្នកជំងឺដែលនិយមប្រើប្រាស់ឱសថបុរាណអាស័យដ្ឋានផ្ទះលេខ73អូអងផ្លូវលេខ2004សង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យជាប់ខាងកើតប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទទំនាក់ទំនង017 6066 0972002945 010 7755 88ចាអរគុណដល់លោកគ្រូដែលលោកគ្រូបានជម្រាបជូនអ្នកខ្ញុំក៏ដូចជាប្រិយមិត្តទូទាំងអ្នកជនឲ្យបានដឹងចាហើយសម្រាប់ការប្រើមជ្ឈលវិទ្យាសាស្ត្ររបស់លោកគ្រូតើលោកគ្រូមានគួបផ្សំជាមួយនឹងអសតបរាណរបស់ខ្មែរយើងដែរមែនទេលោកគ្រូបាទបាទមានហ្នឹងហើយហើយការព្យាបាលហ្នឹងគឺចាក់មជ្ឈលវិទ្យាសាស្ត្រផងហើយនឹងបូកជាមួយនឹងអសតបរាណខ្មែរដែលលោកគ្រូបានសិក្សាឆ្លងវគ្គបណ្ដុះបណ្ដាត្រឹមត្រូវចាបាទអញ្ចឹងសម្រាប់ការប្រើអសតបុរាណនិងការព្យាបាលមជ្ឈលវិទ្យាសាស្ត្រហ្នឹងតើលោកគ្រូសាប់ថ្ងៃព្យាបាលនឹងបែបបុរាណឬមួយក៏បែបសម័យលោកគ្រូបើនិយាយឲ្យចំទៅយើងបែបបុរាណបូកជាមួយសម័យបាទអូចំណុចនេះយ៉ាងម៉េចដែរលោកគ្រូអាចជម្រាបជូនបញ្ជាក់ឲ្យច្បាស់បានទេចំណុចនេះពិសេសខ្លាំងណាស់ដោយសារយើងយកវិជាបុរាណយើងច្បិចយកតែចំណុចណាពិសេសពិសេសហើយយើងបូកជាមួយនឹងសម័យពីព្រោះយើងមិនអាចចោលប៉ែតបានទេចាអញ្ចឹងបូកចូលគ្នាមើលជំងឺបើសិនជាជំងឺណាដែលយើងត្រូវឲ្យប៉ែតមើលយើងត្រូវហួញគាត់ទៅប៉ែតភ្លាមដើម្បីថតអេកូឆ្លោះអីព្រោះប៉ែតគេមានម៉ាស៊ីនគេទំនើបអាចវិនិច្ឆ័យច្បាស់លាស់អញ្ចឹងគឺយើងត្រូវតែសហការគ្នាអញ្ចឹងហើយបាទចាចាចាហើយចាអរគុណដល់លោកគ្រូនាងខ្ញុំចង់ដឹងបន្ថែមទៀតថាតើលោកគ្រូមានចំណាប់អារម្មណ៍មិនដែរបានជាលោកគ្រូឈានទៅដល់ការរៀនមជ្ឈលវិទ្យាសាស្ត្រហ្នឹងតើក្នុងគ្រួសាររបស់លោកគ្រូហ្នឹងមានអ្នកចេះវិជ្ជានឹងប្រមាណអ្នកដែរនិយាយចំទៅនៅក្នុងក្រុមគ្រួសារផងលោកគ្រូមានលោកគ្រូមួយទេដែលចេះវិជ្ជាហ្នឹងបាទហើយនេះគឺជាចំណងចំណោចិត្តផងលោកគ្រូហើយនៅក្នុងការព្យាបាលហ្នឹងគឺដោយយើងកាន់នៅភាពសច្ចៈមួយព្យាបាលដោយឲ្យអស់ពីចិត្តពីផ្លើមហើយព្យាយាមអត់មុតហើយនឹងជួយសង្គ្រោះដល់បងប្អូនយើងនៅក្នុងការព្យាបាលដោយមិនកាត់នឿយហត់ហើយប្រកាន់នូវគុណធម៌ពីរទី1គឺមិនចិញ្ចឹមជំងឺចាទី2គឺចាញ់ឲ្យអស់នៅសមត្ថភាពដែលយើងមានចាអញ្ចឹងហើយបានជាធ្វើឲ្យវិជ្ជាផងគ្រូកាន់តែខ្លាំងប៉ាកែដោយមានបារមីផ្លូវក្នុងគ្រប់គ្រងមានការលើកតម្កើងក៏រហូតដល់លោកគ្រូដេកយួរសពមានតួអង្គហៅថាព្រះអង្គភក្ខណេះហៅថាជាអីសៃគិណេះណាចាបាទដែលលោកប៉ាកែខាងស្ដាច់វេតផងហើយស្ដាច់អសត់ផងហើយលោកបានមកបង្រៀនបន្ថែមនៅក្នុងសុបិនហ្នឹងគឺមកចាក់ខ្ញុំបាទជាលោកគ្រូចាក់ផ្ទាល់តែម្ដងបាទចាក់ហើយបានស្រែកប្រាប់ថាកន្លែងនេះលឿនគឺមកបង្រៀនបន្ថែមតាមផ្លូវក្នុងបានជាឈានមកដល់សប្ដាហ៍ថ្ងៃនេះខ្ញុំបាទកាន់តែស័ក្តិសិទ្ធដោយសារមានបារមីផ្លូវក្នុងលោកជួយគ្រប់គ្រងផងដោយសារអំពើល្អផងយើងបាទឈានពីមនុស្សសាមញ្ញរហូតទៅជាមនុស្សម្នាក់ដែលមានទេពកោសលហ្នឹងណាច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 ាអរគុណដល់លោកគ្រូចាជាធម្មតាទេគឺអបិយជំនឿរបស់ខ្មែរយើងគឺតែងតែមានចាជឿឬមិនជឿគឺអាស្រ័យទៅលើអស់លោកអ្នកប៉ុន្តែសម្រាប់លោកគ្រូគឺលោកគ្រូបានព្យាបាលដោយការប្រើមជ្ឈលវិទ្យាសាស្ត្រផងក៏ដូចជាមានបារមីផ្លូវក្នុងឃុំក្រងក៏ដូចជាបង្រៀនបន្ថែមលោកគ្រូបន្ថែមទៀតអញ្ចឹងលោកគ្រូបាទចាចាចាអរគុណដល់លោកគ្រូហើយ
អធិស្ឋានតើលោកគ្រូនៅក្មេងអញ្ចឹងអាយុច្រើនហើយចាប្រិយមិត្តប៉ុន្តែឃើញថាមុខរបស់លោកគ្រូដូចជានៅក្មេងដែរតើលោកគ្រូមានគ្រួសារហើយនៅគ្រូបាទលោកគ្រូមានគ្រួសារហើយហើយមានកូន2បាទកូន2ចាចុះអញ្ចឹងបងស្រីគាត់អញ្ជើញទៅណាហើយអូនចេញមកណែអូចាចាជម្រាបសួរបងចាចាអនុញ្ញាតបងសុំចាតុកអង្គុយក្បែរនេះមកចាចាបងស្រីសុខសប្បាយជាទេចាសុខសប្បាយចាហើយបងស្រីបងសប្តាហ៍ថ្ងៃតើបងប្រកបមុខរបរអីដែរខ្ញុំជាជំនួយការបងលោកគ្រូអញ្ចឹងបងស្រីចេះផ្សំឆ្នាំពីលោកគ្រូឬមួយក៏បងស្រីបានសិក្សាវគ្គបណ្ដុះបណ្ដាលត្រឹមត្រូវចាខ្ញុំធ្លាប់ឆ្លងកាត់វគ្គបណ្ដុះបណ្ដាលពីក្រសួងដែរណាហើយនេះជាសញ្ញាបត្រចាខ្ញុំបានទៅចូលរៀនមួយលោកគ្រូនៅវគ្គទី8ចាប្រិយមិត្តគឺថាបងស្រីនៅលោកគ្រូគឺគាត់ពិតជាមានសញ្ញាបត្រត្រឹមត្រូវមិនមែនគាត់ផ្សំឆ្នាំចេះតែផ្សំទេពេលខ្លះទៅបើសិនណាជាយើងគ្មានការហាត់រៀនត្រឹមត្រូវវាអាចផ្សំទៅវាមានបញ្ហាចាអរគុណណាបងស្រីហើយបន្ថែមពីនេះតើបងស្រីមានមុខរបរអ្វីបន្ថែមទៀតទេខ្ញុំជួយលោកគ្រូផ្នែកចាក់បញ្ចូលផ្នែកដកបញ្ចូលអ្នកជំងឺហើយនឹងផ្នែកតំឆ្នាំចាចាហើយនៅពេលដែលលោកគ្រូគាត់ធ្វើប្រតិបត្តិទៅលើអ្នកជំងឺអញ្ចឹងខ្ញុំនឹងមើលទៅលើតង្វើរបស់គាត់នៅមានខ្វះខាតអ្វីខ្ញុំជួយពយល់និងជួយបន្ថែមគាត់ចាអរគុណបងស្រីឥឡូវងាកមកលោកគ្រូវិញម្ដងចាហើយសម្រាប់លោកគ្រូតើគិតយ៉ាងណាដែរសម្រាប់មុខរបរមួយនេះតើលោកគ្រូគិតថាវាទលំទលាដែរទេហើយមានបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់គ្រប់គ្រងជាមួយនឹងការព្យាបាលមជ្ឈលវិទ្យាសាស្ត្រនេះច្រើនដែរទេបាទបាទសម្រាប់វិជាមួយនេះខ្ញុំបាទពេញចិត្តយ៉ាងខ្លាំងដោយការព្យាបាលនេះគឺបានជួយសង្គ្រោះដល់ពុកម៉ែបងប្អូនយើងបានច្រើនបាទដែលគាត់មានទុក្ខលំបាកវេទនាអស់សង្ឃឹមណាស់ខ្លះរហូតដល់ថាគាត់លែងចង់រស់នៅវាឈឺចាប់លំបាកពេកក្រោយពីយើងបានជួយគាត់គាត់ក៏សប្បាយចិត្តយើងក៏សប្បាយចិត្តចឹងណាលោកគ្រូអាចជម្រាបជូនបានទេសប្តាហ៍តើលោកគ្រូមើលខាងផ្នែកអីខ្លះលោកគ្រូអាចជម្រាបជូនទៅកាន់ប្រិយមិត្តទូរទស្សនិកជនផងបាទបាទសប្តាហ៍ខ្ញុំបាទមើលជំងឺចូលហៅថាទូទៅហ្នឹងហើយផ្នែកខាងកាពះពវៀនរ៉ាំរ៉ៃបញ្ហាថ្លើមមានមេរោគ ABC បញ្ហាខ្សោយកលៀនបញ្ហារលាកកម្រងនោមបញ្ហាគៀបសរសៃឈឺសន្លាក់បញ្ហាដេកអត់លក់ជ្រុះសក់ហើយបញ្ហារោគស្ត្រីដែលគាត់មានបញ្ហាដុំគីក្នុងស្បូនឬក៏ធ្លាក់សបាទហើយបញ្ហាមួយចំនួនទៀតផ្នែកខាងសម្រស់ដែលគាត់មកជាបាជាទាំងជំងឺហើយបានទាំងមានសម្រស់ផូផង់ដោយបាត់ជាំបាត់អាចរុយហើយនឹងបាត់មុនចាអរគុណលោកគ្រូចាតាមការរៀបរាប់ខាងលើគឺលោកគ្រូមានទទួលព្យាបាលជំងឺច្រើនមុខមែនទែនតែម្ដងចំណឹងថាការព្យាបាលដោយប្រើមជ្ឈលវិទ្យាសាស្ត្ររបស់លោកគ្រូយ៉ាងណានោះសូមតាមដានទស្សនាសកម្មភាពរបស់លោកគ្រូដូចតទៅសូមអរគុណដល់អសរបរានសញ្ញាកូនភ្លោះអស់លោកអ្នកដែលរៀបការហើយជាយូរឆ្នាំតែគ្មានបុត្រធីតាសូមប្រើអសរបរានសញ្ញាកូនភ្លោះទូរស័ព្ទលេខ097 29 29 229បាទនេះមជ្ឈលវិទ្យាសាស្ត្របាទគឺមានក្បាលមានស្រោមមកគេធំធៅគឺយើងដកមកបាទដកមកវាមានដងផងវានេះបាទមានដងវាហើយនឹងមជ្ឈលវាឆ្មាល់ប៉ុន្តែសាយសក់ទេនេះបាទហើយមជ្ឈលនេះអាលាស់ហើយស្វិតជាង5កង់ទៀតបងប្អូនកុំភ័យតែចាក់ទៅខ្លាចបាក់ក្នុងនឹងអត់បាក់ទេតើតែកាច់5កង់ដាច់អានឹងបានកាច់មជ្ឈលនឹងដាច់បាទស្វិតហើយយើងចាក់នេះដងវានេះដងទៀតបាទដងបាទអញ្ចឹងយើងមុននឹងចាក់គឺយើងប្រើសលៃជូតឲ្យគាត់ដល់គឺយើងចាក់ចេះបាទដកមកចាក់បាទចាក់ចូលបាទ
4អញ្ចឹងមានថាយើងកាន់គឺយើងកាន់នៅដងទេយើងអត់កាន់នៅម្ជុលទេគឺយើងកាន់នៅដងហើយយើងចាក់ចូលបាទហើយការព្យាបាលផងយើងគឺទទួលបានផលជាទីគាប់ចិត្តណារាល់ថ្ងៃគឺបងប្អូនយើងដែលមានជំងឺតាក់តងមួយចរន្តឈាមសរសៃឈាមគឺមកជុលវិទ្យាសាស្ត្រនេះគឺប៉ាកែប៉ាកែខាងបើកចរន្តឈាមសរសៃឈាមដែលស្ទះដែលស្លាក់ខ្យល់ណាបាទគឺលេខ1តែម្ដងបាទ